ាពិតជាសំខាន់ខ្លាំងណាស់ក្នុងជីវិតព្រោះចំណេះវិជ្ជាមិនមានចៅណាលួចបានដូចជាទ្រព្យសម្បត្តិក្រៅខ្លួនឡើយក្រឡេកមកមើលតារាចម្រៀងប្រចាំពិភពសិល្បៈកំសាន្តថៃវិញមិនត្រឹមតែក្រសោបបានភេលល្បីល្បាញមានអ្នកគាំទ្ររាប់លានអ្នកប៉ុណ្ណោះទេបាននិយាយពីប្រវត្តិការសិក្សាវិញក៏រៀនសូត្រមានចំណេះក្នុងខ្លួនមិនធម្មតាដូចគ្នា1ជំភូអរិយាកម្ពុជាតារាសម្ដែងលំដាប់ថៃសូរឹកនេះបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជំនាញភាសាអង់គ្លេស Bachelor of Arts ពីសាកលវិទ្យាល័យរាំងស៊ីត2 Nadet Kukimija ទូកឯកប្រុសសាច់ដុំមមនេះវិញបានបញ្ចប់ថ្នាក់បរិញ្ញាបត្រនិងអនុបណ្ឌិតផ្នែកសិល្បៈទំនាក់ទំនងពីសាកលវិទ្យាល័យរាំងស៊ីត3 Pancake Kemanee តារាសម្ដែងរូបនេះវិញបានបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែករដ្ឋបាលសាធារណៈពីសាកលវិទ្យាល័យរាមខំហៀង4ចេម៉ាតារាផ្នែកតូចផ្កាខួយរូបនេះបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកភាសាអង់គ្លេសសម្រាប់ពាណិជ្ជកម្មនិងបន្តថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងពាណិជ្ជកម្មនៅសាកលវិទ្យាល័យអសមសិន5បេឡារ៉ានីតួឯកស្រីរូបនេះវិញមិនត្រឹមចោតឈ្មោះរាជនីរឿងភាគតែប៉ុណ្ណោះទេប៉ុន្តែនាងក៏បានបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកសារព័ត៌មាននិងគមនាគមន៍ពីសាកលវិទ្យាល័យធម្មសាស្ត្រផងដែរ6 DJ Post តារារូបនេះវិញបានបញ្ចប់ការសិក្សាផ្នែកសិល្បៈតំណាក់តំណងពីសាកលវិទ្យាល័យរាជហត្ថអូសានឌូស៊ីន7តើចរិនផនចូលដល់តារាសម្ដែងទៅលើរូបនេះនាងបានរៀនអនុបណ្ឌិតផ្នែកសង្គមសាស្ត្រនិងមនុស្សសាស្ត្រនៅសាកលវិទ្យាល័យមហាដល8ម៉ាក់ប្រ៊ីនលោកបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកគ្រប់គ្រងពាណិជ្ជកម្មនៅសាកលវិទ្យាល័យអរាងស៊ីន9តេវណតាផនអ្នកជាតារាសម្ដែងមួយរូបបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជំនាញស្ថាបត្យកម្មពីសាកលវិទ្យាល័យជូឡាឡង្កន10ម៉ារីអូម៉ៅរ៉ឺមិនត្រឹមតែជាតារាសម្ដែងជួរមុខតែតារារូបនេះបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រសិល្បៈទំនាក់ទំនងពីសាកលវិទ្យាល័យរាមខំហៀងនិងបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកទំនាក់ទំនងនយោបាយពីសាកលវិទ្យាល័យក្រិច11មីវនីថាតារាស្រីរូបនេះបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែក Fashion Design ពីសាកលវិទ្យាល័យស្រីណារិនវិរុទ្ធ12ខ្វាន់ឧស្សាមនីនាងបានបញ្ចប់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកគ្រប់គ្រងពាណិជ្ជកម្មពីសាកលវិទ្យាល័យក្រុងធេប13ម៉ៃដាវិកាចូលដល់តារាខ្ពស់ស្រឡះរូបនេះវិញនាងបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកសិល្បៈទំនាក់ទំនងពីសាកលវិទ្យាល័យរាំងស៊ីត